របៀបដាក់រូបភាពឬរូបថតណាមួយដែលយើងពេញចិត្តទៅជា background របស់ slide នៅក្នុងកម្មវិធី PowerPoint ដើម្បីធ្វើរបៀបនោះបានបាទទី1គឺយើងបើកចូលទៅក្នុងកម្មវិធី PowerPoint អញ្ចឹងនៅក្នុងការធ្វើ slide ពេលខ្លះគឺយើងស្រឡាញ់រូបភាពណាមួយឬក៏កិច្ចការរបស់យើងវាត្រូវទៅនឹងរូបភាពណាមួយឬក៏នៅពេលដែលយើងបានថតផ្ដិតយករូបភាពឬក៏ទេសភាពស្អាតណាមួយហើយយើងចង់យកវាមកដាក់ជា background នៅក្នុង slide របស់យើងតើយើងត្រូវធ្វើដូចម្ដេចបាទអញ្ចឹងឧបមាថាខ្ញុំបានបើកចូលទៅក្នុង Google ហើយ search យករករូបភាពហើយខ្ញុំស្រឡាញ់រូបភាពនេះឧទាហរណ៍ថាខ្ញុំត្រូវការយករូបភាពនេះដាក់ធ្វើជា background អញ្ចឹងយើង copy រូបនឹងមកបាទជំហានដំបូង copy បន្ទាប់មកយើងបើកទៅក្នុង slide របស់យើងហើយយើង paste រូបនេះចូលអូខេប៉ុន្តែរូបនេះវាអត់ត្រូវនឹងទំហំ slide របស់យើងទេណាអត់ត្រូវគ្នាទេដូច្នេះយើងចូលទៅក្នុង crop ក្នុង picture tool ហ្នឹងគឺយើងចូលទៅក្នុង crop ហើយជ្រើសយក aspect ratio បន្ទាប់មកយើងចុចលើ 16:9 ដោយសារតែ slide របស់ខ្ញុំគឺខ្ញុំធ្វើទំហំ 16:9 ហើយបើយើងធ្វើ 4:3 យើងរើសយក 4:3 មកប៉ុន្តែទីទូទៅគឺយើងធ្វើ 16:9 ណាឬក៏ 4:3 នឹងអញ្ចឹងខ្ញុំរើសយក 16:9 អញ្ចឹងវានឹងក្របរូបនេះអូខេបន្ទាប់ពីវាក្របចឹងបានហើយគឺយើងចាប់វាយកមកដាក់កែងនេះមកអូសវាមកដាក់ហើយទាញវាឲ្យប៉ុនទំហំ slide របស់យើងសូមបញ្ជាក់តទៅនឹងរូបភាពប្រសិនបើតែយើងមានរូបថតដាក់នៅក្នុង folder របស់យើងទៅបើក folder ហើយ copy រូបយកមកដាក់នៅក្នុង slide ទៅគឺរួចរាល់ហើយណាដាក់រូបយើងអាចចូលក្នុង insert ក៏បានដែរ insert ហើយយក picture បន្ទាប់មកបើវានៅក្នុង computer យើងដាក់ this device មក insert ហើយ this device មកដើម្បីទៅទាញរូបឬក៏ទៅបើក folder រូបភាពហើយ copy យកមក paste ចូលក្នុងនេះក៏បានដែរបន្ទាប់មកសូមដាក់ចុចនៅលើរូបភាពហ្នឹងហើយ cut រូបហ្នឹងណា control x ដើម្បី cut វារួចចុច mouse ដាំនៅលើ slide របស់យើងហើយរើសយកពាក្យថា format background បាទ format background ឬក៏យើងចុចនៅលើ design ហើយយក format background ដូចគ្នាហើយចុចនៅលើ picture or texture field បន្ទាប់មកចុចនៅលើ clipboard បាទនៅពេលនោះគឺរូបភាពអំបញ្ញមាញ់ឬក៏រូបថតអំបញ្ញមាញ់ជា background យើងចុចទៅគឺអត់អាចចុចលើវាបានទេណាពីព្រោះវាជា background ចឹងយើងអាចសេរី transparent បាទយើងអាចសេរីអានឹងក៏បានឬក៏យើងចង់សេរីមិនចង់មិនក៏ស្អែកទៅយើងទៅណាអូខេហើយប្រសិនបើយើងចង់ឲ្យ background របស់ slide របស់យើងគឺដូចគ្នាទាំងអស់គ្រប់ slide គឺយើងចុច apply to all រាល់ slide ទាំងអស់ដែលយើងនឹងធ្វើវានឹងមាន background បែបហ្នឹងអញ្ចឹងយើងចុចលើ apply to all ប៉ុន្តែបើយើងចង់ធ្វើតែ background សម្រាប់ slide មួយនេះទេយើងមិនចាំបាច់ចុច apply to all ទេអូខេអញ្ចឹងរបៀបនៃការដាក់ background ដោយដាក់រូបថតឬក៏រូបភាពដែលយើងស្រឡាញ់ពេញចិត្តទៅតាមតម្រូវការរបស់យើងគឺធ្វើរបៀបនេះសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះ